បាទជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះតើប្រពេចមានបកងាវបាទនេះបងប្អូនបាទបាទនេះងាវរបស់យើងនេះបាទយើងស្រស់មកសពើបបាទយើងស្រស់មកសពើបអញ្ចឹងទៅបាទមើលទៅសាច់វាលកលន់លន់បាទវាមានឈាមមានអីនៅក្នុងនេះបាទយើងស្រស់អត់ឆ្អិនប៉ុន្មាននេះបងប្អូនបាទកាលណាតារៀនឆ្អិនហួសបាទអស់រសជាតិហើយបាទវិធីបាទស្រស់ងាវនេះបាទបងប្អូនចង់ឲ្យបាទវាអត់បែកឈាមនេះយើងបកតើមានបែកឈាមបែកអីចេញទេវាកលន់កលន់អញ្ចឹងណាបាទបងប្អូនដាំទឹកឲ្យពុះបាទបងប្អូនចាក់បកដាំទឹកឲ្យពុះហើយបាទចាក់ងាវចូលឈូបាទយកកត្រែងស្រង់បាទប្រភេទហ្នឹងឯងស្រង់យកមកដាក់ទឹកកកបងប្អូនបកមកលន់កលន់ប្រយនេះបាទបាទដាក់ផ្អែមប្រឡេទៀតហើយនេះបងប្អូនចង់ហូបអីបាទសូមអញ្ជើញមកហូបជាមួយខ្ញុំអូដាក់កកនេះបាទយើងបកងាវនេះវាបាទយើងបកបាទផ្អែមប្រៃជូរហឹរមកទៀតទៀតទៀតមកបាទដាក់តិចមួយដាក់ឲ្យតិចដល់បេះដូងតិចមកអ
បាទបាទចែកឲ្យបងប្អូនបាទបែកគ្នាទាំងនេះសិនហើយបាទចាំបាទលើកក្រោយជួបគ្នាទៀតបាទខ្ញុំបាទមានតែប៉ុណ្្នឹងបាទបាយបាយ